Chapei Dang Veng គឺ ជា ឧបករណ៍ កេះ ដេញ ជា ទ្រព្យ បេតិក ភ័ណ្ឌ ដែល ដូន តា បាន បន្សល់ ទុក ក្នុង សង្គម ខ្មែរ Chapei ni chia krueng khsae keh pek puan ning chapei jeung mien chapei dong veng ka na mien dong ning veng keu tha chapei dong veng ni mien prae neu knong wong dantrai 2 keu wong dantrai arak boran hai ning wong dantrai apipipia rư ko ka boran chapei dong veng keu chea salpak chrieng daing baep oprom komplok komplaeng lep khai ដែល មាន ទស្សនវិជ្ជា ទេសនា និង ស្ដាប់ យ៉ាង ច្រើន នៅ ក្នុង ព្រះ រាជាណាចក្រ កម្ពុជា បង ប្អូន ប្រុស ស្រី ត្រូវ ជួយ ថែ វប្បធម៌ ខ្មែរ កុំ ឲ្យ បាត់ ជាខ្មែរត្រូវតែជួយទប់ស្កាត់ថែកុំឲ្យបាត់បង់បានណាតាមប្រសាសន៍របស់លោកប្រតិចារកុសលវហាគង្គណៃអ្នកដែលរៀបចប៉ីចាំបាច់ណាស់ត្រូវតែចេះកំណាបកាបខ្លួននិងពូកែចុងជួនចប៉ីតម្រង់ចប៉ីនឹងតើវាមានប្រមាណបត់ចប៉ីបើខ្ញុំនិយាយអំពីខ្ញុំជិះរៀងរឿងមានប្រាំមួយបត់ បត់សំពងបត់ផាត់ជ័យខ្លាយបត់នគររាជបត់បំពេនិងផាត់ជ័យខ្លាយជំហៀងនេះដែលខ្ញុំជិះរៀងរឿងគឺជិះរៀងទល់មិនឯងតែជាប៉ៃមានតតទៅទៀតបើសិនណៃជាលេងជាមួយភ្លេងការវាមានទាំងពីខុំរងមានទាំងពីផាត់ជ័យសារាយដែត ใบจานจันตะล้อมกระแสงกระหอมเนียงนุ่จมบ่อรอยใส่ภาษาเมียนเตียงปีบดแน่มลุบโดงในเย่รวมเต้าคือเมียนชราบดได้ขนมปุ้ยนี้เพลงการนั่งหายคล่อมฉลองกัดดอลตะเพลงอะไรเพลงอะไรว่าเมียนเตียงปีแต่ฮาวทาทวายขโมยอะไรนั่งว่าเมียนเตียงปีปวัวสันทึก สดายตุ้มคลองปะทองเนียงเนี้ยเมียนจังปีบอดขมาวละอัดเมียนจังปีบอดในสมปงสะทมเมียนจังปีสกาแก้วโต้เมียนจังปีบอดขมาวจะกี่เท่ากาบอดในสวายครองวอดนี่มีจรานเตียบแต่ខ្ញុំគ្រាន់តែជម្រាបមហាជនប៉ុណ្ណឹងអបបភ្លេងមិញដល់ភ្លេងកាតែមានចូលទៅភ្លេងមហោរីក៏ជាបៃនឹងអាចដេញបានដែរដូចជា
ៅពីចំណេះចំណាញខាងវោហារស័ព្ទនៅពូកែដេញចាប៉ីសិល្បករត្រូវការជាចាំបាច់អ្នកដែលធ្វើចាប៉ីដែលមានលក្ខណៈល្អតាមក្បួនខ្នាតនៅក្នុងខេត្តកំពង់ធំមានរោងជាងមួយរបស់លោកប៉ុនហွန់លោកគឺជាអ្នកធ្វើចាប៉ីដោយមើលឃើញផលប៉ះពាល់និងខ្លាចបាត់បង់និងដោយមានមោទនភាពចំពោះដូនតាខ្មែរដែលបានបន្សល់ទុកព្រមទាំងចង់ថែរក្សាការពារមរតកដ៏មានតម្លៃមួយនេះឲ្យមាននិរន្តរភាពក្នុងសង្គមដែលមានអរិយធម៌ដ៏ល្អផូរផង់និងមិនអាចកាត់ថ្លៃបានទើបលោកខិតខំប្រឹងប្រែងធ្វើចាប៉ីដោយក្តីស្រឡាញ់ពេញចិត្តនឹងតាមក្បួនខ្នាតបាទឈ្មោះប៉ុនហွန់ស្នាក់នៅឃុំសេរីភូមិសេរីសាមគ្គីឃុំសឡៅស្រុកកង្កោខេត្តកំពង់ធំហើយយើងចាប់ដើមធ្វើគឺយើងយកឈើអស់សម្ងួតហ្នឹងយកមកឈូសឲ្យស្អាតឈូសឲ្យស្អាតហើយយើងត្រូវយកពុំមកគូលើឈើហ្នឹងហើយយើងឃ្វាលវាជារៀងទម្រង់ចាប៉ីបន្ទាប់មកយើងខាត់ឲ្យវាឲ្យស្មើស្អាតបានយើងចាប់ដើមលុងឈើពេលយើងលុងឈើហើយយើងសម្អិតសម្អាតអស់ហើយយើងចាប់ដើមធ្វើដងឃ្វាលដងរៀងដងឈូសឆាបធ្វើដងបន្ទាប់មកក៏យើងចាប់ផ្ដើមបញ្ចុះដងជាមួយនឹងស្នូកពេលយើងបញ្ចុះស្អាតត្រង់ល្អហើយក៏យើងចាប់ផ្ដើមដាក់សន្ទះបាត់ចូលយើងឃ្វាលសន្ទះហើយយើងដាក់សន្ទះនឹងចូលដាក់ចូលយើងភ្ជាប់ជាមួយតួហើយបានចាប់ផ្ដើមយកមកធ្វើតុងនឹងគិង្គក់ធ្វើគិង្គក់ធ្វើគិង្គក់ហើយនឹងក៏ចាប់ផ្ដើមធ្វើបលួតហើយធ្វើខ្ទង់ចុងក្រោយបន្ទាប់មកក៏សម្អិតសម្អាតវារៀបយកសម្លេងចេញពីការខិតខំប្រឹងប្រែងថែរក្សានិងបន្តវេន
សិល្បៈចាប៉ីដងវែងក៏មានការបង្ហាត់បង្ហាញពីប្រទេសចាស់ចាស់ចាស់ច្រើននៅតាមសហគមន៍នានាក្នុងនោះសហគមន៍ចាប៉ីអមតៈបានចូលរួមយ៉ាងសកម្មក្នុងការបណ្ដុះបណ្ដាលនិងអភិរក្សចាប៉ីដងវែងខ្មែរនេះក៏ជ្រៀងជ្រៀងយ៉ាងផ្លិចប្រូលណាផ្លិចប្រូលយើងត្រូវតែរកទីកន្លែងចំណតដែរណាប៉ុន្តែអ្នកលេងក៏ណាបាទសូមគោរពជម្រាបសួរពីបាទជួយពេជ្ររ៉ាត់ជាគ្រូបង្រៀនផ្នែកជំនុំចាប៉ីដងវែងហើយជាបាទបានរៀន
Chapei មក ម្លេះ បាទ ដែល រៀន នៅ សាលា មជ្ឈមណ្ឌល ចិត្ត សិល្បៈ និង នៅ អង្គការ សិល្បៈ ខ្មែរ មន្ត ដែល លោក គ្រូ របស់ ខ្ញុំ នៅ អង្គការ សិល្បៈ ខ្មែរ មន្ត គឺ ជា លោក គ្រូ ព្រឹទ្ធាចារ្យ កុសល វហា គង់ ណៃ បាទ ដែល លោក បាន ចែក រំលែក នៃ ទម្រង់ Chapei Dang Veng នេះ មក ដល់ សិស្ស គុណ ចំនួន ក្រោយ បន្ត វេន ហើយ ក្នុង នាម ខ្ញុំ បាទ ជា សិស្ស របស់ លោក លោក ក៏ បាន ហៅ ថា បន្ត វេន បន្តពី លោក ចូល និវត្តន៍ ហ្នឹង លោក ក៏ បាន ឲ្យ ខ្ញុំ ហ្នឹង ក្លាយ ទៅ ជា គ្រូ គេ ហៅ ថា បន្ត វេន របស់ សហគមន៍ ចប៉ៃ អមតៈ មក ដល់ បច្ចុប្បន្ន នេះ ហើយ សម្រាប់ សហគមន៍ ចប៉ៃ អមតៈ យើង ខ្ញុំ បាទ ហ្នឹង ដោយសារ ខ្ញុំ មើល ឃើញ ថា ចប៉ៃ ដង វេង ពី មុន មក អត់ ទាន់ មាន ក្រុម ទេ ហើយ ខ្ញុំ គិត ថា អាយ៉ៃ លខោន និយាយ ឬក៏ ឆាយ៉ាំ អី មាន ក្រុម អស់ ហើយ ប៉ុន្តែ ខ្ញុំ បាទ ហ្នឹង ក៏ នឹក ឃើញ ថា អញ្ចឹង គូ ណាស់ ចប៉ៃ ដង វេង ហ្នឹង បង្កើត ទៅ ជា ក្រុម មួយ ដែល មាន ឈ្មោះ ថា សហគមន៍ ចប៉ៃ អមតៈ នេះ ជួយជុំជ្រែងរបស់ក្រសួងវប្បធម៌និងវិចិត្រសិល្បៈបានយកចិត្តទុកដាក់យ៉ាងខ្លាំងក្នុងការផ្ដល់និងផ្ទេរចំណេះដឹងចប៉ីដងវែងពីព្រឹទ្ធាចារ្យចាស់ចាស់ដល់យុវជនជំនាន់ក្រោយមានដូចជារបៀបច្រៀងរបៀបកេះឬដេញនិងរបៀបចាប់ចុងជួនជាដើមនេះជាមូលដ្ឋានគ្រឹះនៃការសិក្សាចប៉ីដងវែង ជំរាបសួរខ្ញុំឈ្មោះហៈបុផាមានអាយុ 16 ឆ្នាំ រៀនទី 10 នៅសាលាវិទ្យាល័យជាសឹមឈុកវ៉ា ជំរាបសួរ ខ្ញុំ ឈ្មោះ សាំង សុកមនី មានអាយុ 16 ឆ្នាំ រៀនថ្នាក់ទី 10 នៅវិទ្យាល័យជាសឹមឈុកវ៉ា ក្នុងការ រៀន ច្រៀង ចប៉ៃ ហ្នឹង ខ្ញុំ មានបាន 4 ឆ្នាំ ហើយ ចេះ ច្រៀង បាន 4-5 បទ សម្រាប់ ខ្ញុំ គឺ រៀន បាន 3 ឆ្នាំ ហើយ ច្រៀង បាន 3-4 បទ ដែរ នៅ ពេល តទៅ មុខ ទៀត ពួក ខ្ញុំ ចង់ ចេះ ទាំង ច្រៀង ចង់ ចេះ ទាំង កេះ ចប៉ៃ ដោយ សារ ពេ លោក ប្រជា ចាស់ ចាស់ ទៅ គាត់ អាច ច្រៀង ផង គាត់ អាច កេះ ផង អញ្ចឹង ហើយ តើប ខ្ញុំ ចង់ ធ្វើ តាម គាត់ ហើយ អភិរក្ស ចប៉ៃ ហ្នឹង សហគមន៍ ចប៉ៃ អមតៈ គឺ មាន ការ ដាក់ ផែនការ របស់ ខ្លួន មួយ គឺ ថា
យកចិត្តកុមារគឺជាទំពាំងស្នងរស្មីហេតុអីបានជាយកកុមារទីទំពាំងស្នងរស្មីដោយសារចំបៃដងវែងនេះគឺត្រូវបានបញ្ជ្រាបទៅដល់កុមារហើយបដិបដាកុមារជាចម្បងហើយសម្រាប់យុវជនក៏អាចចូលរួមចំណែកបានដែរប៉ុន្តែគាត់ថាជាកិច្ចមួយក្នុងការចូលរួមក្នុងការបដិបដាប៉ុន្តែអ្វីដែលជាទិសដៅរបស់សហគមន៍ចំបៃអមតាគឺកុមារជាកូនចាប់ពីដងវែងខ្មែរត្រូវបានចូលបញ្ជីក្នុងបេតិកភណ្ឌវប្បធម៌អរូបីនៃមនុស្សជាតិរបស់អង្គការ UNESCO នៅថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2016ដូច្នេះកូនខ្មែរត្រូវចងចាំកូនខ្មែរត្រូវចូលរួមថែរក្សានិងផ្អឹបទុកសិល្បៈចាប់ពីដងវែងនេះក្នុងបេះដូងជាដរាបយើងមានអ្នកគាំទ្រសម្បត្តិវប្បធម៌សិល្បៈគាំទ្រចាប៉ីដងវែងហ្នឹងដល់រាប់ណាយើងមានមនុស្សហ្នឹងយើងមិនបាត់បង់ទេចាប៉ីហ្នឹងមិនស្លាប់ទេបាទដូច្នេះយើងត្រូវធ្វើម៉េចយើងមើលកតាពីរកតាមួយកតាអ្នកចាស់ទុំដូចរូបខ្ញុំក្តីដូចលោកគ្រូលោកគ្រូព្រឹទ្ធាចារ្យអីទៀតក្តីហ្នឹងមានទួលនីតិកតាបកិច្ចដូចយុវវ័យដែរយើងមានទួលនីតិកតាបកិច្ចរៀងខ្លួនជាទំពាំងស្នងរស្មីយើងមានកតាបកិច្ចជាទំពាំងយុវជនយុវនារីនេះមានកតាបកិច្ចជារស្មីដែលជាអ្នកបន្តវេនកូរំជំទាវអាយអ៊ូដំទាំងតូចទាំងធំនឹងអង្ញាអេអេអើគឺថាចាប៉ីដងវែងគឺមានសារៈសំខាន់សារៈសំខាន់យ៉ាងណាគឺថាខ្ញុំបានជ្រៀងខ្ញុំបានជ្រៀងចាប៉ីដងវែងជូនលោកតាលោកយាយស្ដាប់ទៅគាត់ថាល្អណាស់កូនកូនឯងជាអ្នកបន្តវេនពវត្តិធរខ្មែរនេះចំណុចនេះហើយដែលធ្វើឲ្យខ្ញុំនឹងមានកម្លាំងចិត្តកាន់តែខ្លាំងឮសូរសម្លេងចាប៉ីគឺសប្បាយចិត្តឮសូរខ្ញុំទៅបានចែករំលែកនៅចាប៉ីដងវែងគឺខ្ញុំធ្វើឲ្យខ្ញុំនឹងមានអារម្មណ៍ថាខ្ញុំបានចូលរួមចំណែកនៃមរតកវប្បធម៌ចាប៉ីដងវែងនេះឯងបាទបាទខ្ញុំចង់សំណូមពរដល់ក្រសួងហើយនឹងអ្នកដែលឆ្លាញ់គ្រប់គ្រងខាងឧបករណ៍ភ្លេងខ្មែរហ្នឹង
trong ao chui sập sai nên chui quan tro pi ca phật luật ở bậc cao lên khmer hơi chìm sẽ cứ chụp bay đồng vây nó một chỉ trong khâu những nhóm xóm ao dùng chun chụp non khâu ban riêng ban vô pi chụp bay độc bậc khmer đầm bay chui rùm châu rùm áp phe rẽ cái đầm này chìm khmer pro sập ngày nay mà sớm miền dùng chun phần man tê đài score Chapei Dang Veng bong bo srai hai chlai pram chai chun neak sam teang pro srai pro sam pro sa chngol phuan phieng pia tha tum peang snong rư sai e e oi rư sai muol bong svat chlai mue Cảm xây xong khép ắt tên này ao Bước xa hay ế ơi Xong khép ắt tên này ao Bước xa Biết tha tùm bèng snong Rư xây bóng chlòi pram xây Trong chi va ơi Rừng xây đông khu trong ong cha Tùng bèng ninh na trừ snong hai Priệp đô chỉ dương có lập bọt khmai trừ Rèn xa thai na tra ơn tra ơi Xong lên cho bây đồng về khmer Priệp ban chết đuông bà lưng A tạ sở nhà này và bà thọ khmer Còn khmer tới tròn chăn Nâng cho ruông thay ra xa Ca bia kê đâm nè xong mặt Bà tê khắp hoàn và bà thọ đồng minh đồng lại đi Ôi công vùng sát thê chiên đi rộn